ឹកទន្លេនៅទីក្រុងម៉ានីលហូហៀខណៈភ្លៀងមូសុងកាន់តែអាក្រក់ទៅអាក្រក់ទៅដោយសារឥទ្ធិពលនៃខ្យល់ព្យុះទីហ្វុងពេលវេលាល្អពេលវេលាជាមួយគ្រុឌភ្លៀងមូសុងកាន់តែអាក្រក់ទៅអាក្រក់ទៅបង្កឡើងពីព្យុះទីហ្វុងនៅឈូងសមុទ្រនិងបណ្ដាលឲ្យមនុស្សយ៉ាងតិច8នាក់ស្លាប់និងជាង600,000នាក់ត្រូវបានជម្លៀសខ្លួនដោយសារទឹកជំនន់និងរអិលបាក់ដីភាគច្រើននៅភាគខាងត្បូងនិងកណ្ដាលប្រទេសហ្វីលីពីនព្យុះទីហ្វុងហ្គេមីដែលអ្នកស្រុកនៅទីនោះហៅឈ្មោះថាព្យុះការីណាមិនបានបក់បោកចូលក្នុងទឹកដីប្រទេសហ្វីលីពីននោះទេប៉ុន្តែបានជាឥទ្ធិពលខ្យល់បង្កឲ្យមានភ្លៀងមូសុងកើនឡើងផងដែរនៅព្រឹកថ្ងៃពុធនេះព្យុះទីហ្វុងបានបក់បោកមកកាន់ភាគខាងកើតនៃកោះតៃវ៉ាន់ជាមួយនឹងកម្លាំងខ្យល់162គីឡូម៉ែត្រក្នុង1ម៉ោងប្រជាជនជាច្រើនដែលរស់នៅក្នុងតំបន់ជុំវិញរដ្ឋធានីម៉ានីលក៏ដូចជាអ្នកធ្វើការនៅក្នុងស្ថាប័ននិងសាលារៀនត្រូវបានផ្អាកបណ្ដោះអាសន្ននៅថ្ងៃពុធនេះបន្ទាប់ពីមានភ្លៀងធ្លាក់ឥតឈប់ឈរបានជន់លិចតំបន់ជាច្រើនពេញមួយយប់ដោយរថយន្តត្រូវជន់លិចនៅក្នុងទឹកជំនន់ដែលកើនឡើងនិងមនុស្សជាប់គាំងនៅក្នុងផ្ទះរបស់ពួកគេអ្នកស្រុកដែលព្យាយាមចេញពីផ្ទះរបស់ពួកគេបានដើរចូលទៅក្នុងទឹកជំនន់លិចត្រឹមចង្គង់និងចង្កេះហើយអ្នកផ្សេងទៀតបានប្រើធុងទឹកដែលកែច្នៃរួចជិះបណ្ដែតលើផ្លូវអមជាមួយរថយន្តដែលធ្វើដំណើរនៅទីនោះផងដែរពេលវេលាល្អពេលវេលាជាមួយគ្រុឌ